ាស្រ័យហេតុយ៉ាងដូច្នោះទើបធម៌ទាំងឡាយមានហេតុខុសគ្នាសូមយើងទាំងឡាយកុំឆ្លោះគ្នាដោយសារហេតុខ្ញុំបតនាខ្ញុំសូមយកវេទកានេះផ្ដាំផ្ញើទៅដល់ខេមរៈជាតិទាំងអស់សូមឲ្យរួបរวมគ្នាឡើងហើយមានសេចក្តីមេត្តាសន្តោសប្រោះប្រណីអធិស្ឋានឲ្យគ្នានឹងគ្នាបើចង់កែសម្រួលឬកែតម្រូវគ្នាដោយធម៌ណាដោយសេចក្តីណាចូលប្រើដោយពាក្យពេចន៍ក្នុងក្រមសីលធម៌កុំអាហើយវាអានងៃថងអីចឹងទៅអានេះអនុកុំអីគឺសូមប្រើដោយក្រមសីលធម៌ព្រោះយើងទាំងអស់គ្នាសឹកតែជាមនុស្សអញ្ចឹងបើយើងទាំងឡាយជាមនុស្សមិនដឹកមិននិយាយភាសាមនុស្សដើម្បីស្ដាប់គ្នាយើងកុំទៅនិយាយភាសាដែលវាមិនមែនជាក្រមសីលធម៌របស់មនុស្សនោះព្រោះមនុស្សយើងបែងចែកជាពួកអេតាថាមនុស្សសេរីឆានមនុស្សសបែតោមនុស្សទេវោមនុស្សសមនុស្សសោជាដើមអញ្ចឹងបើយើងប្រើសម្ដីនឹងកាយវិការជាដេរឆានយើងជាដេរឆានហើយអញ្ចឹងកុំយកភាសាដេរឆានទៅនិយាយគ្នាព្រោះថាភាសាទាំងអស់នោះព្រះដែលមានពភិប្រងមិនសរសើរទេអ្នកប្រាជ្ញទាំងឡាយក៏លោកមិនសរសើរកាលណាបណ្ឌិតទាំងឡាយមិនសរសើរហើយអរណោះរំលែងញ៉ាំយើងឲ្យធ្លាក់ចុះឲ្យសូនចុះហើយជាប់ចំពាក់ដោយវិរិយធម៌ហេតុដូច្នេះទើបខ្ញុំកណាខ្ញុំម្ចាស់អង្វរឲ្យអង្វរទៀតសុំឲ្យសុំទៀតឲ្យយើងរួបរวมគ្នាឡើងកុំបែកបាក់គ្នានរណាស្រឡាញ់អត្តជាស្រ័យប្រព្រឹត្តបែបណាចូលអនុញ្ញាតឲ្យអ្នកនោះបុគ្គលនោះបប្រតិបត្តិនិងធ្វើនៅអត្តជាស្រ័យរបស់ខ្លួនចុះយើងទាំងឡាយចូលរស់នៅដោយសន្តិភាពផ្លូវចិត្តដោយសន្តិភាពទស្សនៈហើយព្យាយាមបប្រតិបត្តិឲ្យតែល្អខ្លួនឯងទៅបើយើងយកពេលទៅទាញគេឲ្យធ្លាក់ចុះតើយើងនឹងមានពេលឯណាដើរទៅមុខខ្លួនឯងអញ្ចឹងបើយើងព្យាយាមដើរទៅមុខហើយយើងកុំតែខ្វល់ថាបុគ្គលណាគេធ្លាក់ទឹកបុគ្គលណាគេធ្លាក់ភពយើងប្រឹងដើរទៅលើផ្លូវរបស់យើងទៅព្រោះបើយើងឡែកតែទៅទូមានអ្នកធ្លាក់ភពអ្នកធ្លាក់ទឹកនឹងលែងអីយើងនឹងទៅធ្លាក់តាមគេទេស្រួលមិនស្រួលគេគ្រឹតយើងគេទាញយើងទម្លាក់ថែមផងក៏ថាបានដែរអញ្ចឹងហើយកុំអោយអាប់យុះព្រោះតែយើងខ្វល់ខ្វាយរឿងគេព្យាយាមធ្វើខ្លួនឯងអោយទៅជាបុគ្គលល្អបើខ្លួនស្រួចហើយព្យាយាមសម្រួចទៀតទៅព្រោះយើងដឹងហើយតាថាឈើពុកមិនអាចសម្រួចបានទេបើយើងរវល់ខ្វល់ខ្វាយទៅសម្រួចឈើពុកយើងប្រកាសតែផ្លេចសម្រួចឈើខ្លឹមហើយកុំចង់ឈ្នះឈើពុកឈើពុកសម្រួចមិនបានទេយើងព្យាយាមសម្រួចឈើខ្លឹមទៅបើយើងរវល់សម្រួចតែឈើពុកយើងក៏អត់ពេលសម្រួចឈើខ្លឹមរបស់យើងដែរអញ្ចឹងយើងយកពេលទៅសម្រួចឈើខ្លឹមចាស់សម្រាប់ចំណែងឈើពុកវិញគេមិនយកសម្រួចទេតែគេយកតែធ្វើអស់លោកទាំងឡាយគិតមើលណាយើងទាំងឡាយតែងពលតែដៀលទេបន្ទាប់ថាជាមនុស្សចម្រៃជាមនុស្សមោឃៈជាមនុស្សបាបជាមនុស្សអនន្តរិយកម្ម
តែទេវទត្តបានទទួលពុតជាកររួចហើយថានឹងបានជាប្រជ័យកពុតយើងទាំងឡាយកុំប្រកាយប្រណាំងកុំឆ្លោះតោះតែងគ្នាឥឡូវដោយថាថារឿងខ្ញុំកណាខ្ញុំអញ្ចឹងទៅមករយៈក្រោយឬដំណឹងថាប្រកាយប្រណាំងគ្នាអីយ៉ាងនេះយ៉ាងនោះយើងកុំតែប្រកាយប្រណាំងអីអ្នកដែលស្អប់មិនពេញចិត្តខ្ញុំក៏កណាខ្ញុំម្ចាស់ខ្ញុំកណាខ្ញុំម្ចាស់អត់ថាម៉េចទេតាមអព្យាស្រ័យចុះតែសម្រាប់អ្នកដែលស្រឡាញ់រាប់អានខ្ញុំក៏កណាខ្ញុំសូមនៅឲ្យស្ងៀមបើលោកប្រកាសជាគោរពរាប់អានខ្ញុំក៏កណាខ្ញុំមែនសូមលោកទាំងឡាយនៅឲ្យស្ងៀមចុះហើយកុំតបតដោយពាក្យសម្ដីអសរោះអីព្រោះខ្ញុំកណាខ្ញុំមិនគ្រប់ត្រសម្ដីបែបនោះទេកុំថាឡើយគ្នាគេគ្នាឯងក៏អត់គ្រប់ត្រដែរឲ្យតែសម្ដីមិនគប្បីលោកណាព្រោះសម្ដីបែបនោះជាសម្ដីញុះញង់ចាក់ដោតសោកសៀតហើយញ៉ាំងខ្មែរបែកបាក់គ្នាសម្ដីនោះមិនមែនជាបំណងរបស់ខ្ញុំកណាខ្ញុំទេខ្ញុំកណាខ្ញុំម្ចាស់អត់មានបំណងអីទេខ្ញុំមកកណាខ្ញុំម្ចាស់មានបំណងតែម្យ៉ាងចង់ឲ្យខ្មែររួមរំគ្នាពិខុគ្រាន់តែគិតថាលួចណារបស់នៅអញ្ចឹងនៅស្ងៀមអញ្ចឹងអញនឹងលួចដកយកអញ្ចេះរបស់កំរើកចាក់ទីទោះទុកទៅវិញក៏ដោយក៏កាត់អាបត្តិបរាជិកបាត់ទៅហើយព្រោះញ៉ាំងរបស់នោះឲ្យឃ្លាតចាក់ទីនេះជាអង្គនៃបរាជិករបស់ពិខុអញ្ចឹងព្រះវិន័យគេចោតគ្នាដែលមានមូលអញ្ចឹងគេអត់គ្រាន់តែមើលទៅគេចោលគ្នាអត់ទេសច្ចៈប្រដាស់អ្នកឃើញថាយើងទៅសុំមង្គលគេសោះឲ្យគេដើរជាពីផ្លូវនឹងកំឲ្យជាងកូនជាងចៅយើងឥឡូវមិនត្រឹមតែមិនជៀសទេបោសសម្បុកយើងហើយជាប់កំពិតស្លាប់កូនស្លាប់ចៅយើងទៀតដំរីឯងចាំមើលយើងនឹងតាមយកទាដំរីឯងវិញឲ្យបានសត្វចាប់ជាកបាស់គោដឹកនោះហើយដំរីក៏នៅតែចង្អកលោកលើថាអ្នកឯងជាស្អីទោះអ្នកឯង10000 7000ក៏យឺមិនខ្លាចអ្នកឯងដែរដំរីគោបែបនេះហើយក៏ដើរជាចេញទៅសត្វចាប់ជាកបាស់និតរកមជោបាយដើម្បីចងពីដំរីពីលនឹងឲ្យបានទៅបំរើក្អែកស្ម័គ្រខ្លួនទៅជាអ្នកបំរើក្អែកពេលដែលយកចិត្តយកខ្លាចក្អែកបានហើយក្អែកក៏ពោលថាអ្នកឯងមកបម្រើយើងព្រោះប្រាថ្នានៅកោណាយើងនឹងឲ្យកោនោះដល់អ្នកសច្ចៈជាកម្លាំងពោលថាបកទឹកលោកម្ចាស់ខ្ញុំមិនត្រូវការពរអ្វីដតីទេខ្ញុំត្រូវការតែសងសឹកជូនកូនជូនចៅខ្ញុំវិញក៏ប្រាប់ដំណើរតំណងនោះទៅដល់ក្អែកអញ្ចឹងក្អែកក៏ពោលថាអ្នកឯងចង់ឲ្យយើងធ្វើដូចម្ដេចសច្ចៈជាកម្លាំងអង្វរថាសូមឲ្យលោកទៅជួយចិត្តអ្នកដំរីនឹងឲ្យខ្វាក់តែក្អែកទទួលពរទទួលការសុំសំណងពររបស់សត្វចាបជីបកបាស់ហើយក៏ធ្វើដំណើរទៅរកដំរីហើយមើលភិនភាកតាមទៅសត្វចាបជីបកបាស់នឹងពោលប្រាប់ហោះទៅចិត្តអ្នកដំរីនឹងឲ្យខ្វាក់តាំងពីតែ
ក្រោយពីដំរីនោះខ្វាក់ភ្នែកហើយសត្វចាបជាប់កបាស់ទៅនិយាយគ្នាជាមួយនឹងរីក្បាលខៀវសូមឲ្យរីទាំងអស់ទៅពងដាក់ភ្នែកដំរីរីទាំងអស់ក៏ទៅពងដាក់ភ្នែកដំរីកើតជាបង្កើរុកភ្នែកដំរីក្រោយពីសត្វចាបជាប់កបាស់និយាយត្រូវគ្នានឹងរីក្បាលខៀវហើយសត្វចាបជាប់កបាស់នោះក៏ហោះទៅនិយាយនឹងកង្កែបឲ្យកង្កែបឡើងទៅលើកំពូលភ្នំហើយយំនៅមាត់ជ្រោះដំរីពេលដែលខ្វាក់ភ្នែកស្រែកទឹកខ្លាំងមិនដឹងថាទីណាមានទឹកឮទឹកកង្កែបយំទីណាក៏ដើរសម្ដៅទៅកាន់ទីនោះពេលដែលដើរទៅរហូតធ្លាក់ទៅដល់មាត់ជ្រោះកង្កែបយំនៅមាត់ជ្រោះដំរីដោយសារតែភាពស្រែកទឹកដើរសម្ដៅទៅបុកហើយក៏ធ្លាក់ជ្រោះស្លាប់ទៅនេះមកពីអ្វីមកពីការកុំគួនគ្នាអញ្ចឹងពាក្យថាគំនុំកាលណាដែលយើងធ្វើប៉ះអ្នកតូចក៏ដោយប៉ះអ្នកធំក៏ដោយប៉ះរៀនពជាខ្លួនឯងក៏ដោយប៉ះកុំសីកហបដីក៏ដោយប៉ះបង្កកាជាវិវាទហើយភាពសុខចម្រើនរមែងមិនមានទេចំណេញមកវិញតែការគុំគួនគ្នាការបន្ទុះសារាយគ្នាការបែកបាក់គ្នាទេលោកបានមកចាំបើទៅរឿងដល់ដៃខ្ញុំកណាអីទេលោកដាក់នឹងមកខ្លួនឯងអន្តរនេះបើកុំរោគអីហើយកុំឲ្យតែលីមិនកុំឲ្យទៅកពុះទៅចាំដល់តើតើខ្ញុំកណាអតិថានហើយសូមឲ្យទឹកប្រាក់ខ្ញុំមានឋានៈទៀតបលឹងឡើងពេលដែលថ្ងៃរះព្រមព្រមទីខាងកើតហ្នឹងណាលោកបដាទីឋានថាព្រះពុទ្ធមានអានុភាពយ៉ាងណាសូមឲ្យទឹកប្រិតនេះមានអានុភាពយ៉ាងនោះបើយើងមិនចេះទឹកប្រិតទៅយើងថាព្រះពុទ្ធមានអានុភាពយ៉ាងណាសូមឲ្យទឹកមុននោះមានអានុភាពយ៉ាងនោះហើយយើងប្រាថ្នាតែដល់អំណាចនៃពុទ្ធានុភាពហ្នឹងទេវតាដែលរក្សានៅមនុស្សលោកសូមរក្សានៅខ្ញុំផងលោកទាំងឡាយ3យ៉ាងដែលខ្ញុំប្រកាសណាផ្ដាំផ្ញើទី1គឺសូមឲ្យលោកទាំងឡាយថិតថែរក្សាសាមគ្គីភាពស្ថិរភាពសวัสดิភាពក្នុងសង្គមនេះជាបណ្ដាំរបស់ខ្ញុំប្រកាសណាទី1បណ្ដាំទី2ក្នុងពេលនេះគឺសូមឲ្យលោកថែរក្សាសជីវធម៌ប្រពៃណីនិងទំនៀមទម្លាប់បណ្ដាំទី3គឺការឲ្យលោកទាំងឡាយថិតថែរក្សានៅអនាម័យនេះឯងទាំង3នេះមិនទាន់ចប់សត្វគ្រប់ទេបណ្ដាំទី4នៅខ្ញុំប្រកណាខ្ញុំចង់ផ្ដាំផ្ញើក្នុងវេលាអាកាសនេះសូមឲ្យបងប្អូនស្រីប្រុសចាស់ក្មេងជាពិសេសយុវជនយុវតីចំនួនក្រោយកុំឲ្យធ្លួយខ្លួនយ៉ាងមិនធ្លាក់ក្នុងអបាយមុខដែលជ្រៅហួសមិនអាចស្រង់រួចគឺគ្រឿងញៀនតាមផ្ទះតាមសំបែងអីកុំតាំងរូបហងរូបនេះរូបសេះអីច្រើនពេកអណ្ណាក៏ផ្ទះមួយមានរូបពុទ្ធបតិមាមួយក្នុងផ្ទះសម្រាប់ថ្វាយអង្គមទឹកល្ងាចទៅអញ្ចឹងការសាងទូអង្គស្នងត្រូវសាងអំពីលោហៈខ្លះអំពីវត្ថុមានតម្លៃខ្លះអំពីថ្មអំពីអ្វីអ្វីខ្លះដែលគេអាចកសាងបានហ្នឹងហើយយើងងាយឯណាទៅបានបញ្ចូលទ្រព្យធនធានដែលជាសទ្ធារបស់យើងមានទៅក្នុងផ្សារភ្ជាប់ក្នុងពុទ្ធអង្គបញ្ចូលក្នុងពុទ្ធអង្គហើយមានណាតាហ៊ានកាប់ហ៊ានវាយផ្ដេសផ្ដាស់នោះវាវាលែងតែសម័យលោកពោធិ៍ទេគេហ៊ានកំទេចហ៊ានវាយបំបែកបំបាក់ពុទ្ធបតិមាតែសម័យយើងសោះថ្ងៃណាតាហ៊ាន
ដេកផ្ដាស់ជាមួយពុទ្ធបតិណាតម្កល់ឲ្យមកទៅគោរពបូជាឲ្យរងនឹងការបៀតបៀនអំពីសំណាក់មនុស្សផងគ្នាខ្លះតែរងការបៀតបៀនអំពីសំណាក់អមនុស្សខ្លះព្រោះហើយតាមផ្ទះតាមសំបែងអីកុំតាំងរូបហងរូបនេះរូបសេះអីច្រើនពេកអត់ណាស់ក៏ផ្ទះមួយមានរូបពុទ្ធបតិណាមួយក្នុងផ្ទះប្រាប់ថ្មៃអង្គមទឹកល្ងាចទេអញ្ចឹងការសាងទូអង្គស្នងត្រូវសាងអំពីលោហៈខ្លះអំពីវត្ថុមានតម្លៃខ្លះអំពីថ្មអំពីអ្វីអ្វីខ្លះដែលគេអាចកសាងបានហ្នឹងហើយយើងងាយឯណាទៅបានបញ្ចូលទ្រព្យធនធានដែលជាសទ្ធារបស់យើងមានទៅក្នុងផ្សារភ្ជាប់ក្នុងពុទ្ធអង្គបញ្ចូលក្នុងពុទ្ធអង្គហើយមានណាតាហ៊ានកាប់ហ៊ានលាយផ្ដេសផ្ដាស់នោះវាវាលែងតែសម័យលោកពោតទេដែលគេហ៊ានកំតិចហ៊ានវាយបំបែកបំបាក់ពុទ្ធបតិណាតែសម័យយើងសំថ្ងៃណាតាហ៊ានផ្ដេសផ្ដាស់ជាមួយពុទ្ធបតិណាតម្កល់ឲ្យមកទៅគោរពបូជាឲ្យរងនឹងការបៀតបៀនអំពីសំណាក់មនុស្សផងគ្នាខ្លះតែរងការបៀតបៀនអំពីសំណាក់អមនុស្សខ្លះព្រោះហេតុអ្វីព្រោះហេតុតែលោកទាំងឡាយខ្វះដែលជះនឹងឯងការបៀតបៀនរបស់មនុស្សគឺសក្តិបទុះបទុះឆ្លោះបកែជេរប្រមាថស្ដីថាបៀតបៀនដោយកាយតិចរិតវិច័យតិចរិតនិងមនោតិចរិតជាដើមព្រោះអាស្រ័យអ្វីព្រោះអាស្រ័យតែយើងខ្វះនៅដែលជះនឹងឯងកាលនោះពួកកំផាន់នឹងឡាយឆ្លើយតបជាមួយនឹងសកទេវរាជថាបបព្រះអមរិន្ទ្រីកាយមនីជោគនេះកើតឡើងប្រកាសចំពោះស្ដេចចក្រពត្តិត្រាទេលីយើងទាំងឡាយមិនហ៊ានប្រគល់នៅកែវនេះថ្វាយទៅដល់ព្រះអង្គទេព្រោះក្រែងថ្ងៃដែលស្ដេចចក្រពត្តិត្រាទេលីឧបតិឡើងក្នុងលោកទូបង្គំយើងខ្ញុំទាំងអស់គ្នាមិនមានកែវមនីជោគនេះទៅថ្វាយស្ដេចចក្រពត្តិត្រាទេលីនោះម្លោះសំនឹងក្បាលរបស់ទូបង្គំយើងខ្ញុំទាំងអស់គ្នានឹងត្រូវបែរជា7ភាគជាមិនខានស្រាប់តែកូនចៅមកពពាក់អពូនគ្នាមិនដាច់សិលមិនដាច់រិទ្ធមិនដាច់អានភាពនោះទេបាទហើយបើសិនជាដាច់នៅក្នុងសែនទីពេកអាចភ្ជាប់រិទ្ធនឹងមិនបានទៀតចោះបើនៅមានលុយមានកាក់មានកូនមានចៅមកអញ្ចឹងតើព្រះអង្គនៅរបកាយទេបកស្រាយបានច្បាស់ច្បាស់ស្របទៅតាមមតិមហាជនមួយចំនួនបានលើកឡើងថាតើព្រះអង្គច័ន្ទមនីពេលដែលចោះនិមន្តដើរតាមខេត្តសពទីកន្លែងបែបនេះតើអាចបណ្ដាលឲ្យមានការប៉ះពាល់នៅក្នុងកិច្ចការធ្វើធូដងឬក៏អាចដាច់នៅក្នុងការបដិបត្តិធូដងដែរឬទេដូចនេះលោកគ្រូមហាសវណ្ណធេរោគង្គាដែលបានអះអាងថាខ្លួនពីអតីតធ្លាប់បានចូលព្រៃធ្វើធូដងក៏បានអះអាងថាធ្លាប់ជាកូនសិស្សលោកអៅសួងផងនោះបានមកបកស្រាយបំភ្លឺយ៉ាងច្បាស់ច្បាស់ថាការដែលព្រះអង្គច័ន្ទមនីចោះនិមន្តតាមខេត្តបែបនេះតើអាចមានផលប៉ះពាល់ទៅកាន់ការបដិបត្តិធូដងដែរឬទេហើយតើអាចធ្វើឲ្យដាច់នៅក្នុងការបដិបត្តិធូដងដែរឬក៏អត់នោះយើងទៅតាមដានជាមួយនឹងការបកស្រាយបំភ្លឺរបស់លោកគ្រូមហាសវណ្ណធេរោគង្គាទាំងអស់គ្នាដូចតទៅនេះគឺការជឿការជឿយើងជាអ្នកបដិបត្តិនៃពធពធងលោកឲ្យយើងស្ងប់ទីស្ងប់ទីស្ងប់កំបាំងព្រោះតដងនៅក្នុងព្រៃថ្មសានយកព្រៃធ្វើជាអាវាសហើយការចំហាន់ឆាន់តែមួយឆ្អែតមួយឆ្អែតទេស្បងស្បៃត្រៃជីវរយកក្នុងព្រៃយកមកប៉ះតែមួយចពើទេបាទហូបឆាន់បាយក៏មកពេលថ្ងៃត្រង់ដែរហើយចម្រើននោះគឺមានសមាធិផងសង្ក្រមផងការដើរភាវនានឹងដេកដើរចោលអង្គុយបានវាភ្ជាប់និស័យ24ម៉ោងវាមានរិទ្ធិមានអារភាពប្រៀបដូចជារាជសីនិយាយគេស្ដាប់ប្រាប់គេតាមបាទចោះបើនៅមានលុយមានកាក់មានកូនមានចៅមកអញ្ចឹងតើព្រះអង្គនៅរបកាយទេបាទអនុភាពទាំងឡាយការពៀបុគ្គលណាដែលបានធ្វើបុណ្យទុកហើយក្នុងការមុនមួយកិរិយា
មិនសំទុកពីការមុនមួយបានន័យថាបុណ្យដែលធ្វើហ្នឹងមិនមែនធ្វើថ្ងៃហ្នឹងទេគេធ្វើពីអតីតជាតិនោះហើយហើយគេបានសាងកុសលនេះពីថ្ងៃមុនពីខែមុនឆ្នាំមុនហើយមកដល់ពេលនេះកុំឲ្យតែដាច់សិលដូចថាសម្លាប់សត្វនាសនាងកៈក្រំតមាសម្ដែងធោះទេសនាក៏ស្រន់តកូនចៅមកពពាក់អពូនគ្នាមិនដាច់សិលមិនដាច់រិទ្ធមិនដាច់អានភាពនោះទេបាទហើយបើសិនជាដាច់នៅក្នុងសងទីពីអាចជាប់រឹកនឹងបានទៀតអូក៏មិនធម្មតាទេអញ្ចឹងអធិវិធីកើតហ្នឹងកើតដោយការអធិដ្ឋានចិត្តបាទបាទអធិដ្ឋានចិត្តដោយអំណាចនៃអាត្មាអញបានបួសបានរៀនធ្វើតដងសូមឲ្យព្រៃឲ្យសត្វសាហាវទាំងឡាយនោះបាទកុំមកបៀតបៀនអាត្មាអញឡើយបាទបានន័យថាស្បែកសរសៃរួមមកចកនោះបានថ្វាយជូនព្រះពុទ្ធរតនៈធម្មរតនៈឯជាដើមបាទអញ្ចឹងបុណ្យកុសលអំណាចចេស្ដារិទ្ធហ្នឹងព្រះអង្គមានរិទ្ធមានអានុភាពបានព្រះអង្គទៅណាមកណាមានពជាបរតឯកឧត្តមភឿកិត្តិយសគោពីការស្មានក៏កើកក្រែងភ្លុកទឹកភ្លុកដីហ្នឹងគឺដេកជានិភពលានិភពស័ក្តិសិទ្ធិរិទ្ធចេស្ដាគ្មានមកលណាប៉ុនប៉ងកឡងបានជួយប្រោះជួយព្រមលើកូនចៅឯកឧត្តមលោកជំទាវមួយចំនួនគេជឿឬគេបានកបទៅមួយចំនួនគេមិនជឿគេមិនបានកបទៅជំនឿជំនឿនេះវាកើតពីការជឿកើតពីការបួងសួងបាទពីដើមមកអញ្ចឹងប្រមុននឹងឲ្យបុគ្គលណាម្នាក់បកកែស័ក្តិសិទ្ធិហ្នឹងគឺត្រូវតែបួងសួងធ្វើពិធីហ្នឹងក្រុងបលីអភិទេវលីរាជាទេវលីពុពេទេវលីទេវតាបលីជាដើមបាទចុះលោកតាលោកគ្រូគង្គាឬថាពីអតីតធ្លាប់ជាសិស្សលោកអោសួងតើជារឿងពិតទេហើយលោកធ្លាប់បានទៅរៀនសូត្រវិជ្ជាមន្តវិជ្ជាការពីលោកអោសួងផ្ទាល់ឬក៏រៀនតាមរយៈណាដែរក៏រឿងនេះមិនអាចនិយាយលេងសើចបានទេព្រោះកធរនីយសាស័យបាទដល់ឡែកមួយលើកិច្ចការសារពើយើងរៀនដកឈានដករៀនតាមផ្លូវញៀនញៀនគឺការបដិស្ថានចាក់កោញៀនសោតញៀនជីវហាមានវិញ្ញាណទាំងឡាយនោះបានយើងតាំងបទនមស្ការចម្រើនប្រះប្រិតអីហើយយើងបានបញ្ជូននៅក្រុងបលីនឹងហើយផ្សាយមេត្តាហើយបានបដិស្ថានគឺមានរៀបចំដាក់សំណែនថ្វាយឧបដបកំណត់តាមចេកស្វត្តហ្នឹងទៅឲ្យកម្រិតពធរនីឲ្យបានបើកញៀនហ្នឹងមកបានដកឈានទៅជួបព្រះអង្គតាមផ្លូវញៀនបាទតើយើងរៀននៅភូមិត្បែងក៏ភូមិត្បែងកំរែងត្បែងជ័យសេរីភូមិផ្សាក់ទឹកផោះចោះពលរីជាតបកបមីតើយន្តរីជំនាលភូមិត្រៀវភូមិទាំងចាំងបាំងជីសាឡាអូស្មាច់អាចសេះប្រានពៀនហិមីឡៃជ័យបងយ៉ងកងឡៃគឺសិតតែជាពុកពរៈជនរសាគួងហានចាំព្រះអង្គដកឈានថ្ងៃព្រះអង្គលោកឪលោកនៅភូមិត្បែងជាទេវតាលោកសៅជ័យអញ្ចឹងកាន់កាលពីមុនរៀននៅភូមិត្បែងលោកឪសួងលោកសិក្សាបានរៀនសូត្រនៅភូមិត្បែងនោះអើពី20ដល់40ប្រវត្តិសាស្ត្រយូរដែរខ្ញុំចេះច្រើនណាស់ចេះវិជាពីពួកអមនុស្សខ្ញុំព្រះអង្គអាចដើរលើដីដើរលើទឹកបានអាចបង្រួញដីបានលោកឪសួងហើយលោកឪសួងគឺជាទេវតាដើរដីគឺជាមនុស្សដែលប្រាថ្នាតិចបាទហើយមិនសូវនិយាយច្រើនទេព្រោះអាត្មាសោះលោកឪសួងអាត្មាឆាន់ភ្លើងឆាន់បាយកាយគេណាសុទ្ធតែរត់មិនអាចមានបុគ្គលណាអាចធ្វើបានណាអញ្ចឹងរិទ្ធនឹងពីពុកពវរៈជនមានលោសួងលោសានលោខូនលោសេនទាំងអស់ទាំងពុកពវរៈជនរសាក្បួនខ្នាតមានច្រើនទៀតដែលជាគ្រូយើងជាពុកពវរៈជនជាពុកពាវចាញឹងយើងគ្រប់យើងបូជាបាទអញ្ចឹងលោកតាមានមើលដែរប្រហែលមានមើលជំងឺមានមើលខ្លះទៅអត់បាយ20ថ្ងៃមហោះវិញខ្លះទៅក៏នៅក្រោមជា4 10 20នាក់ទៀតបងជាសេះអ្នកខ្លះសែងមនុស្សនឹងមកដូចថាខ្វះជាតិស្ករខ្វះខ្លះអឺជំងឺមើលពេទ្យជាមកជានឹងដែរអត់ទៀងដែរព្រោះទៅលើនិស័យដែរអញ្ចឹងបានថាឧបនិស័យនេះទាំងឡាយនេះដែលបានថាកូនចៅណាដែលមានឧបនិស័យនឹងអាត្មាមកកន្លែងនេះគឺថាដូចចិត្តហ្នឹងបងមិនថាអំពើពន់មិនថាបាក់បីក្រុមគ្រួសារភាគច្រើនបានកាក់កបឯសារលោកតារៀនទៅតាមបុរាណបាទបុរាណហ្នឹងគឺមានក្បួនខ្នាតគេដូចរបៀបថាអាចារ្យមានសំពងមានធៀបមើលទៅតាមសំពងបើឆ្នាំចសំពងយៈធៀបដីបុជោម4លេខចដៅបាក់លេខគ្រោះលេខអន្តរាយបើអញ្ចឹងគឺធ្វើគ្រោះលោកតាធ្វើគ្រោះបានមានមុនលោកមកអង្គមកធ្វើគ្រោះទៅអីទៅតាមរបៀបពុទ្ធសាសនាបាទប៉ុន្តែមុនវិជ្ជាការកមួននេះយើងសែកមុនវិជ្ជាការដើម្បីឲ្យអ្នកតាទាំងអស់អង្គគ្រូទាំងអស់នោះជួយក្រងថែរក្សាកូនចៅនិងពងពររនេះឲ្យបានសម្រេចឲ្យពុតដូចមកដូចប្រកាសថា
ក៏ជាទីបញ្ចប់សូមឲ្យពរឲ្យជ័យណាដល់កូនចៅដែលមកពងពររលោកតាឬក៏មួយក្នុងពេកនេះឲ្យកូនចៅនឹងមានសេចក្តីសុខសេចក្តីចម្រើនរកស៊ីកើនចម្រើនសម្បូរហូរសម្បត្តិឥតខ្វះឲ្យកូនចៅជួបពុទ្ធមង្គលពរ4ប្រការអាយុមានអាយុវែងវណ្ណៈពរសម្បល់កាយស្រស់ល្អសុខៈសុខកាយសប្បាយចិត្តពលៈមានកម្លាំងកាយកម្លាំងចិត្តកម្លាំងស្ទាននិងកម្លាំងបញ្ញាអាយុវត្តកោសេចក្តីចម្រើនអាយុធនវត្តកោសេចក្តីចម្រើនគ្រប់សេរីវត្តកោសេចក្តីមានសេរីសុខសេចក្តីយសវត្តកោសេចក្តីមានយសអរោបលវត្តកោសេចក្តីចម្រើនកណ្ដឹងសុខវត្តកោសេចក្តីចម្រើនសុខមកកូនចៅមានពាក់ព័ន្ធពូ7000អាប់ចាប់ធុបបាក់បីក្រុមគូសាបងមករោគលោកតាមកលោកតាជាអ្នកបានបុះបានរៀននឹងជាអាចារ្យជាអីនឹងផ្នែកពុទ្ធសាសនាទំនៀមទម្លាប់លោកតាក៏ជាអ្នកថែរក្សានៅកេរដំណែលពុព្វរជនបានថ្វាយជីវិតជូនបធរនីហើយទទួលព្រះមង្គមជាខ្ញុំស្បែករោមសរសៃកញ្ចក់ទាំងឡាយនេះបើមិនបានធ្វើគុណចម្រើនឲ្យព្រះធរនីមិនប្រមាថដល់ព្រះអង្គឡើយជូនពរជូនជ័យដល់ឯកឧត្តមលោកជំទាវភឿកិត្តិយសដែលបានឃើញក្នុងភ័យរកស៊ីទទួលទានបានឲ្យបានសុខឲ្យបានចម្រើននិរន្តររៀងទៅសូមអនុមោទនាគ្រប់ទាំងឡាយ3យ៉ាងដែលខ្ញុំប្រកាសណាផ្ដាំផ្ញើទី1គឺសូមឲ្យលោកទាំងឡាយថិតថែរក្សាសាមគ្គីភាពស្ថិរភាពសវត្ថិភាពក្នុងសង្គមនេះជាបណ្ដាំរបស់ខ្ញុំប្រកាសណាទី1បណ្ដាំទី2ក្នុងពេលនេះគឺសូមឲ្យលោកថែរក្សាសជីវធម៌ទៅប្រពៃណីនិងទំនៀមទម្លាប់បណ្ដាំទី3គឺការឲ្យលោកទាំងឡាយថិតថែរក្សានៅអនាម័យនេះឯងទាំង3នេះមិនតាន់ចប់សັບគ្រប់ទេបណ្ដាំទី4នៅខ្ញុំប្រកណ្ណាខ្ញុំចង់ផ្ដាំផ្ញើក្នុងវេលាឱកាសនេះសូមឲ្យបងប្អូនស្រីប្រុសចាស់ក្មេងជាពិសេសយុវជនយុវតីចំនួនក្រោយកុំឲ្យធ្លុយខ្លួនយ៉ាងម៉េចធ្លាក់ក្នុងអបាយមុខដែលជ្រៅហួសមិនអាចស្រង់អីទេតែគាត់ឲ្យយើងជាងទៀតជាទៀតទៅថ្វាយគុំឈោមកើតនឹងហើយតែបើនៅផ្ទះពលាទៅលាថ្វាយគុំឈោបានច្រើនដងកាន់តែល្អថ្វាយគុំឈោថ្វាយគុំយ៉ាងម៉េចកូនឯងឈោបំណំហើយបានក្រាបមកឲ្យដល់ដីចឹងតែនឹងហើយនឹងហើយនឹងហើយណាចាំមើលកណ្ដាលគឺខ្ញុំទៅទេនឹងហើយអញ្ចឹងនឹងឲ្យក្រាបទៀតធ្វើតែ3ដង4ដងដឹងហត់ណាណាហ្នឹងហើយគាត់ឃើញចឹងទៅបានក្រោបល្អពេលណាអញ្ចឹងហើយយើងទាំងអស់គ្នាលើកភ្នែកឡើងហើយសូមព្រះអង្គប្រទានកម្មតាអនាបាហើយនឹងដំណោះស្រាយព្រោះកូនចៅហ្នឹងឲ្យតែធ្វើទៅហ្នឹងគឺវល់វល់រីងមាយធ្វើមិនកុំឲ្យរីងមាយហើយការចុករួយឆ្លងកាត់ឧបសគ្គទីចិត្តរីងហើយការចុករួយជើងបាទណាបាត់សម្ដែងទូរស័ព្ទទាំងអស់ទៅណាដល់ណែដែលជាបុណ្យបារមីលោកព្រះសម្មាសម្ពុទ្ធញ្ញាណជាម្ចាស់ព្រះបរមគ្រូសូមអំណាចនៃពលីពុទ្ធញ្ញាណចូលមានដល់យោគីវិចារទាំងអស់អ្នកជ្រះថ្លាក្នុងសាសនាអ្នកជ្រះថ្លាក្នុងកម្មដ្ឋានសូមឲ្យពលីនៃព្រះសម្មាសម្ពុទ្ធញ្ញាណដែលព្រះអង្គបដិស្ថានក្នុងធម្មជាតិសូមព្រះអង្គតតាំងនៅសុខក្នុងរូបរាងកាយនៃយោគីទាំងអស់គ្រប់រូបសូមរតនានិទេវតាដែលមានបុណ្យបារមីសំប្រមដល់បណិស័យអស់លោកអ្នកមថែរសាការពារអ្នកមនុស្សកាយក្តីមនុស្សកាយក្តី
យៈជាបច្ឆាមិត្តក្តីអកុសលកម្មដែលជាកម្មឲ្យផលវិបាកក្នុងជាតិនេះក្តីសូមឲ្យទៅជាហោសិកម្មរសានៅធរដីធរដីធម្មជាតិនេះគុណជាតិនេះសូមអាណាបាបានចម្រើនដល់យោគីវិចារទាំងអស់គ្រប់រូបអញ្ចឹងសូមឲ្យយោគីវិចារទាំងឡាយដាំងភ្នែកឲ្យសុខក្នុងតួកាយមិនអោនពេកក៏មិនងឿយពេកព្រោះកាលណាឲ្យអោនពេកខ្ចាល់អាណាបាក៏មិនកើតដែរងឿយពេកប្រឹងអាណាបាក៏មិនកើតដែរអាណាបាប្រែថាពិនិត្យមើលខ្ចាល់ខ្ចាល់នោះមានសភាពដូចម្ដេចខ្ចាល់មានសភាពទៅតាមអធិស្ស្រ័យរបស់ខ្ចាល់យោគីវិចារមិនបាច់បញ្ជាវាឲ្យវែងទេក៏មិនបាច់បញ្ជាវាឲ្យខ្លីដែរគ្រាន់តែដង្កល់ចិត្តពិនិត្យមើលខ្ចាល់នោះថាបក់ពីក្រោមឡើងទៅលើតាមសភាពនិដកណាឆ្លងកាត់នៅអាការៈណាហើយខ្ចាល់នោះធ្លាក់ពីលើទៅក្រោមវិញតាមសភាវៈណាតាមអាការៈណាហើយដល់កន្លែងណាពេលណាខ្ចាល់នោះបក់ឡើងទៅលើផាត់ត្រជាក់ហើយក៏ត្រជាក់ដល់ខាងក្រោមវិញហើយនោះរដ្ឋាណាបាតកោទី1គឺខ្ចាល់វែងយោគីវិចារមានភារៈតែមួយគត់គឺពិនិត្យមើលខ្ចាល់វែងនោះថាបានចេញរួចហើយក៏បានពិនិត្យថាខ្ចាល់វែងនោះបានចូលទៅក្រោមវិញហើយកាលណាយោគីវិចារបានចម្រើនទៅបែបនេះមានសតិតាំងសុខនៅក្នុងអាណាបានោះហើយខ្ចាល់នោះរមែងដាច់ខ្លួនឯងដោយស្វ័យប្រវត្តិគឺមិនវែងទៀតទេមិនបានវែងចេញទៀតទេក៏មិនបានវែងចូលទៀតដែរតែខ្ចាល់នោះនឹងផ្ដាច់មកសភាពវៈក្លីគឺមានអាការៈចេញទៅពីផ្សិតរហូតទៅដល់ចមោះតែប៉ុណ្ណោះឯងពេលខ្ចាល់បានសភាពវៈក្លីយ៉ាងនោះយោគីវិចារទាំងអស់ក៏មិនគួរនឹងរំភើបញាប់ញ័រឬភ័យខ្លាចព្រួយបារម្ភក្នុងខ្ចាល់នោះទេព្រមតែតម្កល់ចិត្តថាព្រមមើលនៅខ្ចាល់នោះហើយដឹងថាខ្ចាល់នោះវែងតាមសភាពវៈណាខ្លីតាមសភាវៈណាកាលណាយោគីវិចារទាំងឡាយចម្រើនដល់អាណាបាក្នុងចំណុចនេះរាងកាយមានភាពរំខានខ្លះព្រោះខ្ចាល់នោះមិនធ្លាប់បានកើតដល់អាណាបាសភាពបីដូចជាស្គៀបបន្តិចរមាស់បន្តិចចប់រួយបន្តិចឬក៏មានសត្វណាមួយវាត្រង់ជើងសក់វាត្រង់ទៅចង្កចង្កេះឬក៏កំភួនជើងជាដើមយោគីវិចារមិនគួរនឹងបង្អោនចិត្តទៅមើលក្នុងសភាវៈនោះទេគ្រាន់តែមានសេចក្តីបរិវិតកៈបន្តិចថានេះគ្រាន់តែជាហេតុរបស់ខ្ចាល់អញ្ចឹងភារកិច្ចរបស់អាត្មាអញពេលនេះគឺតាមមើលខ្ចាល់ដែលខ្លីទៅនោះទេពេលដែលយោគីវិចារទាំងឡាយបានតាំងចិត្តចុះជាប្រធានហើយចលនាបាតកោទី2ក៏ប្រកាសឡើងកើតឡើងចំពោះយោគីវិចារអ្នកចម្រើននៅអាណាបាតកោទី2នោះក្នុងចន្លោះតកោទី2និងតកោទី3រៀបនឹងកើតឡើងទុក្ខវេទនាក៏កើតឡើងតាមបនិស័យកម្មដែលបានសន្សំកម្មនោះញ៉ាំងឲ្យក្រោតក្រៀតក្នុងរាងកាយខ្លះញ៉ាំងឲ្យវេទនារាប់ប្រមាណមិនបានកើតឡើងក្នុងរាងកាយធូរស្រាលតាមកម្រិតនៃកម្មបានធ្វើយោគីវិចារតែងឆ្ងល់ថាធ្វើម្ដេច
នឹងបានឆ្លងផុតនៅសភាវកម្មនោះយោគេវិចារមិនមានភារៈអ្វីទេភារៈតែមួយគត់គឺព្រមទទួលថានេះជាកម្មដែលបានធ្វើហើយអាត្មាអញស៊ូទ្រាំទទួលកម្មក្នុងបច្ចុប្បន្ននេះក្នុងអនាបានេះបើជីវិតសង្ខាររបស់អាត្មាអញស្លាប់ក្នុងពេលនេះរមែងទៅកើតក្នុងអបមាភិសភុរមែងកើតនៅក្នុងព្រហ្មលោកចាប់ពីព្រហ្មប្រសជាឡើងទៅតែកម្មនេះមិនវេទនារហូតដល់ធ្វើអាត្មាអញសោយទុក្ខលំបាកក្នុងអវជ័យនរកក្នុងអបាយភូមិទេអបាយភូមិមានប្រមាណខ្លាំងជាងនេះទៅទៀតអញ្ចឹងអាត្មាអញព្រមទទួលក្នុងកម្មនេះក្នុងកំឡុងពេលធ្វើអនាបានេះកម្មនោះរមែងឲ្យផលយាយតាមលំដាប់ហើយក៏រសាយបាត់ទៅខ្សែទី3ក៏កើតឡើងខ្សែទី3កើតឡើងមានសភាពខ្លីបន្តិចជាងខ្សែទី2ត្រង់ថាខ្សែទី3មានសភាពតែត្រឹមដើមទ្រូងមកដល់ប្រពង្កយោគីវិចារមិនបាច់បញ្ជាខ្ចៅនោះទេក្រានទៅតាមមើលទៅខ្ចៅនោះនឹងខ្សោយទៅខ្សោយទៅរហូតដល់ខ្ចៅទី4ខ្ចៅទី4រមែងមួយគ្នាផ្ដឹងគ្នានៅក្នុងដើមទ្រូងជាផ្ចិតកណ្ដាលនៃអង្គនៃសមាធិហើយប្រមូលផ្ដឹងគ្នាធ្លីទៅតាមបន្ទូក្បាលពីបីដូចបុគ្គលដែលបានផ្ទុះនៅដុំឬក៏កំរោបដែលគ្របទុកយូរហើយយោគីវិចារអាចនិមិត្តឃើញព្រោះអាណាបាខ្ចូលតកូលទី4និមិត្តឲ្យកើតឡើងសុខខៈក៏កើតឡើងក្នុងលំដាប់ពេលនោះយោគីវិចារមិនគួរត្រេកអរក្នុងសុខខៈដែលកើតឡើងនោះទេព្រោះសុខខៈដែលកើតឡើងពីអាណាបាមានសភាពត្រជាក់បីដូចខ្លួនឯងកំពុងអង្គុយនៅក្នុងផ្ទះកែវដែលវិចិត្រល្អហើយគ្មានផលរំខានពីមជ្ឈដ្ឋានជុំវិញឧបមាបីដូចខ្លួនកំពុងតែអង្គុយលើអាកាសយ៉ាងណាយោគីវិចារដែលបានធ្លីនៅតកោខ្ចៅទី4ក៏មានអាការៈយ៉ាងនោះក្រំតែយោគីវិចារទាំងឡាយបងអោនចិត្តនៅក្នុងឧបេក្ខាចិត្តថាសុខនេះជាសុខរបស់អាណាបាតែសុខក្នុងព្រះនិព្វានមានសភាពឆ្ងាញ់និងពិរោះផ្អែមត្រជាក់ជាងសុខបច្ចុប្បន្ននេះក្រៃលែងទៀតណាស់ហើយក៏តាំងចិត្តនៅក្នុងឧបេក្ខាចិត្តមិនសោយនៅសពបានគិតអីទេតែគាត់ណាយើងជាងអៀតជាងអៀតទៅថ្វាយគុំឈោមកើតនឹងហើយតែបើនៅផ្ទះទៅលាយទៅលាយថ្វាយគុំឈោបានច្រើនដងកាន់តែល្អគុំឈោថ្វាយគុំយ៉ាងម៉េចគាត់ណាឈោបំណំហើយបានក្រាបមកឲ្យដល់ដីចឹងតែនឹងហើយនឹងហើយនឹងហើយនឹងចាំមើលកណ្ដាលធ្វើត្រឹមទៅទេនឹងហើយអញ្ចឹងនឹងឲ្យក្រាបទៅទៅធ្វើតែ3ដង4ដងដឹងហត់អាណានឹងហើយគាត់ឃើញចឹងបានខ្ញុំក្រោកទៅណាអញ្ចឹងហើយយើងទាំងអស់គ្នាលើកភ្នែកឡើងហើយសូមព្រះអង្គប្រទានកម្មថាអនាបាហើយនឹងដំណោះស្រាយព្រោះកូនចៅនឹងឲ្យតែធ្វើទៅនឹងគឺវល់វល់រីមាយធ្វើមិនកុំឲ្យរីមាយហើយការចុករួយឆ្លងកាត់ឧបសគ្គទីចិត្តរីងាយការចុករួយជើងបាទអញ្ចឹងបាទសម្រាប់ទូរស័ព្ទផងទៅណាកាមេរ៉ាបាក់កាមេរ៉ា
ដល់អ្នកដែលជាបុណ្យបារមីលោកព្រះសម្មាសម្ពុទ្ធញ្ញាណជាម្ចាស់ព្រះបរមគ្រូសូមអំណាចនៃពលីពុទ្ធញ្ញាណចូលមានដល់យោគីវិចារទាំងអស់អ្នកជ្រះថ្លាក្នុងសាសនាអ្នកជ្រះថ្លាក្នុងកម្មដ្ឋានសូមឲ្យពលីនៃព្រះសម្មាសម្ពុទ្ធញ្ញាណដែលព្រះអង្គបដិស្ថានក្នុងធម្មជាតិសូមព្រះអង្គទៅតាំងនៅសុខក្នុងរូបរាងកាយនៃយោគីទាំងអស់គ្រប់រូបសូមរតនានិទេវតាដែលមានបុណ្យបារមីសំប្រមដល់បរិស័យអស់លោកអ្នកមថែរសាការពារអមនុស្សកាយក្តីមនុស្សកាយក្តីយៈជាបច្ឆាមិត្តក្តីអកុសលកម្មដែលជាកម្មឲ្យផលវិបាកក្នុងជាតិនេះក្តីសូមឲ្យទៅជាហោសិកម្មរសានៅធរដីធរដោយធម្មជាតិនេះគុណជាតិនេះសូមអនាបាបានចម្រើនដល់យោគីវិចារទាំងអស់គ្រប់រូបអញ្ចឹងសូមឲ្យយោគីចារទាំងឡាយទាំងភ្នែនឲ្យសុខក្នុងតួកាយមិនអោនពេកក៏មិនងឿយពេកព្រោះកាលណាឲ្យអោនពេកខ្ចាល់អាណាបាក៏មិនកើតដែរងឿយពេកប្រឹងអាណាបាក៏មិនកើតដែរអាណាបាប្រែថាពិនិត្យមើលខ្ចាល់នោះមានសភាពដូចម្ដេចខ្ចាល់មានសភាពទៅតាមអធិស្ឋានរបស់ខ្ចាល់យោគីវិចារមិនបាច់បញ្ជាវាឲ្យវែងទេក៏មិនបាច់បញ្ជាវាឲ្យខ្លីដែរគ្រាន់តែបង្កើចិត្តពិនិត្យមើលខ្ចាល់នោះថាបក់ពីក្រោមឡើងទៅលើតាមសភាពវៈណាឆ្លងកាត់នៅអាការៈណាហើយខ្ចាល់នោះធ្លាក់ពីលើទៅក្រោមវិញតាមសភាពវៈណាតាមអាការៈណាហើយដល់កន្លែងណាពេលណាខ្ចាល់នោះបក់ឡើងទៅលើផាត់ត្រជាក់ហើយក៏ត្រជាក់ដល់ខាងក្រោមវិញហើយនោះរដ្ឋាណាបាតកោទី1គឺខ្ចាល់វែងយោគីវិចារមានភារៈតែមួយគត់គឺពិនិត្យមើលខ្ចាល់វែងនោះថាបានចេញរួចហើយក៏បានពិនិត្យថាខ្ចាល់វែងនោះបានចូលទៅក្រោមវិញហើយកាលណាយោគីវិចារបានចម្រើនទៅបែបនេះមានសតិតាំងសុខនៅក្នុងអាណាបានោះហើយខ្ចាល់នោះរមែងដាច់ខ្លួនឯងដោយស្វ័យប្រវត្តិគឺមិនវែងទៀតទេមិនបានវែងចេញទៀតទេក៏មិនបានវែងចូលទៀតដែរតែខ្ចាល់នោះនឹងដាច់មកសភាពវៈខ្លីគឺមានអាការៈចេញទៅពីផ្សិតរហូតទៅដល់ចមោះតែប៉ុណ្ណោះឯងពេលខ្ចាល់បានសភាពវៈខ្លីយ៉ាងនោះយោគីវិចារទាំងអស់ក៏មិនគួរនឹងរំភើបញាប់ញ័រឬភ័យខ្លាចព្រួយបារម្ភក្នុងខ្ចាល់នោះទេព្រមតែតម្កល់ចិត្តថាព្រមមើលនៅខ្ចាល់នោះហើយដឹងថាខ្ចាល់នោះវែងតាមសភាពវៈណាខ្លីតាមសភាពវៈណាកាលណាយោគីវិចារទាំងឡាយចម្រើនដល់អាណាបាក្នុងចំណុចនេះរាងកាយមានភាពរំខានខ្លះព្រោះខ្ចាល់នោះមិនធ្លាប់បានកើតដល់អាណាបាសភាពបីដូចជាស្គៀបបន្តិចរមាស់បន្តិចចុករួយបន្តិចឬក៏មានសត្វណាមួយវាត្រង់ជើងសក់វាត្រង់កញ្ចឹងកចង្កេះឬក៏កំភួនជើងជាដើមយោគីវិចារមិនគួរនឹងបង្អោនចិត្តទៅមើលក្នុងសភាពវៈនោះទេគ្រាន់តែមានសេចក្តីបរិវិតកៈបន្តិចថានេះក្រានតែជាហេតុរបស់ខ្ចាល់អញ្ចឹងភារកិច្ចរបស់អាត្មាអញពេលនេះគឺតាមមើលខ្ចាល់ដែលខ្លីទៅនោះទេ
ពេលដែលយកគីវិចារទាំងឡាយបានតាំងចិត្តចោះជាប្រធានហើយចលនាបាតកោទី2ក៏ប្រកាសឡើងកើតឡើងចំពោះយកគីវិចារអ្នកចម្រើននៅអាណាបាតកោទី2នោះក្នុងចន្លោះតកោទី2និងតកោទី3រៀបនឹងកើតឡើងទុក្ខវេទនាក៏កើតឡើងតាមបនិស័យកម្មដែលបានសន្សំកម្មនោះញ៉ាំងឲ្យក្រត់ក្រៀតក្នុងរាងកាយខ្លះញ៉ាំងឲ្យវេទនារាប់ប្រមាណមិនបានកើតឡើងក្នុងរាងកាយធូរស្រាលតាមកម្រិតនៃកម្មបានធ្វើយកគេវិចារតែងឆ្ងល់ថាធ្វើម្ដេចនឹងបានឆ្លងផុតនៅសភាវកម្មនោះយកគេវិចារមិនមានភារៈអ្វីទេភារៈតែមួយគត់គឺព្រមទទួលថានេះជាកម្មដែលបានធ្វើហើយអាត្មាអញស៊ូទ្រាំទទួលកម្មក្នុងបច្ចុប្បន្ននេះក្នុងអនាបានេះបើជីវិតសង្ខាររបស់អាត្មាអញស្លាប់ក្នុងពេលនេះរមែងទៅកើតក្នុងអបមាភិសភុរមែងកើតនៅក្នុងព្រហ្មលោកចាប់ពីព្រហ្មប្រសជាឡើងទៅតែកម្មនេះមិនវេទនារហូតដល់ធ្វើអាត្មាអញសោយទុក្ខលំបាកក្នុងអវជ័យនរកក្នុងអបាយភូមិទេអបាយភូមិមានប្រមាណខ្លាំងជាងនេះទៅទៀតអញ្ចឹងអាត្មាអញព្រមទទួលក្នុងកម្មនេះក្នុងកំឡុងពេលធ្វើអនាបានេះកម្មនោះរមែងឲ្យផលយាយតាមលំដាប់ហើយក៏រសាយបាត់ទៅខ្យល់ទី3ក៏កើតឡើងខ្យល់ទី3កើតឡើងមានសភាពខ្លីបន្តិចជាងខ្យល់ទី2ត្រង់ថាខ្យល់ទី3មានសភាពតែត្រឹមដើមទ្រូងមកដល់ប្រពង្កយោគីវិចារមិនបាច់បញ្ជាខ្ចៅនោះទេក្រានទៅតាមមើលទៅខ្ចៅនោះនឹងខ្សោយទៅខ្សោយទៅរហូតដល់ខ្ចៅទី4ខ្ចៅទី4រមែងមួយគ្នាផ្ដឹងគ្នានៅក្នុងដើមទ្រូងជាផ្ចិតកណ្ដាលនៃអង្គនៃសមាធិហើយប្រមូលផ្ដឹងគ្នាធ្លីទៅតាមបន្ទូក្បាលពីបីដូចបុគ្គលដែលបានផ្ទុះនៅដុំឬក៏គម្របដែលគ្របទុកយូរហើយយោគីវិចារអាចនិមិត្តឃើញព្រោះអាណាបាខ្ចូលតកោលទី4និមិត្តឲ្យកើតឡើងសុខខៈក៏កើតឡើងក្នុងលំដាប់ពេលនោះយោគីវិចារមិនគួរត្រេកអរក្នុងសុខៈដែលកើតឡើងនោះទេព្រោះសុខៈដែលកើតឡើងពីអាណាបាមានសភាពត្រជាក់បីដូចខ្លួនឯងកំពុងអង្គុយនៅក្នុងផ្ទះកែវដែលវិចិត្រល្អហើយគ្មានផលរំខានពីមជ្ឈដ្ឋានជុំវិញឧបមាបីដូចខ្លួនកំពុងតែអង្គុយលើអាកាសយ៉ាងណាយោគីវិចារដែលបានធ្លីនៅតកោខ្ចៅទី4ក៏មានអាការៈយ៉ាងនោះក្រំតែយោគីវិចារទាំងឡាយបងអោនចិត្តនៅក្នុងឧបេក្ខាចិត្តថាសុខនេះជាសុខរបស់អាណាបាតែសុខក្នុងព្រះនិព្វានមានសភាពឆ្ងាញ់និងពិរោះផ្អែមត្រជាក់ជាងសុខបច្ចុប្បន្ននេះក្រៃលែងទៀតណាហើយក៏តាំងចិត្តនៅក្នុងឧបេក្ខាចិត្តមិនសោយនៅសត្វគ្នាបន្តិចបន្តួចយ៉ាងណាដោយទឹកចិត្តសទ្ធាធនធានដែលមានយ៉ាងណាបានរួបរួមគ្នាដោយសទ្ធាក្នុងពុទ្ធចេតនាក្តីក្នុងមញ្ញចនៈចេតនាក្តីបានបង្កើតឡើងឲ្យទៅជាកម្មវិធីបុណ្យនេះមួយហើយបុណ្យនេះទៀតសោតគឺឈ្មោះថាជាពុទ្ធបូជាពេញលក្ខណៈពេញបរិបូរណ៍ពិតប្រាកដលោកទាំងឡាយហើយការដែលលោកទាំងឡាយបានកសាងនៅពុទ្ធបដិមានេះឈ្មោះថាលោកទាំងឡាយបានសន្សំនៅដេចះទុកសម្រាប់ខ្លួនលោកទាំងឡាយដេចះរមែងកើតឡើងចំពោះបុគ្គលដែលបានធ្វើនៅពុទ្ធបូជា
យើងមើលស្ដេចផែនដីគឺព្រះបាទចន្ទបច្ចុប្បន្នព្រះអង្គគ្រាន់តែបានសូនមរៀមកកោះមួយជួសជុលចំពោះពុទ្ធបដិមាដែលបែកបាក់ប្រព័ន្ធបន្តទៅក្នុងសង្សារវដ្តធ្វើឲ្យព្រះបាទចន្ទបច្ចុប្បន្នមានដេចជារហូតដល់ក្នុងជាតិដែលបានសោយរាជ្យជាស្ដេចនាមព្រះបាទចន្ទបច្ចុប្បន្ននេះមានមរៀមដៃជាទឹកកាលណាដំរីផ្លាងចង្អុលឲ្យសាំងកាលណាសេះផ្លាងចង្អុលឲ្យសាំងកាលណាគោកាចក្របីកាចសត្រូវកាចចៅកាចគឺព្រះបាទចន្ទបច្ចុប្បន្នអាស្រ័យតែមរៀមចង្អុលប្រខោះមិនបាច់ចាំទៅលើកតបទៅច្បាំងឯណាទេគឺគ្រាន់តែចង្អុលគឺសត្រូវទាំងឡាយខ្លោបខ្លាចសត្វកាទាំងឡាយខ្លោបខ្លាចព្រោះអាស្រ័យព្រោះអាស្រ័យដែរដែលជះដែលធ្លាប់សន្សំក្នុងគុណបានកសាងនៅពុទ្ធបដិមាលោកទាំងឡាយយើងទាំងឡាយខ្វះនៅដែលជះដូចជាលោកទាំងឡាយអាស្រ័យក្នុងជាតិកំណើតនេះអញ្ចឹងលោកទាំងឡាយខ្វះនៅដែលជះតែងរងនៅការបៀតបៀនអំពីសំណាក់មនុស្សផងគ្នាខ្លះតែងរងការបៀតបៀនអំពីសំណាក់អមនុស្សខ្លះព្រោះហេតុអ្វីព្រោះហេតុដែលលោកទាំងឡាយខ្វះដែលជះនឹងឯងការបៀតបៀនរបស់មនុស្សគឺសក្តិបន្ទុះបន្ទុះឆ្លោះប្រកែកជេរប្រមាថស្ដីថាបៀតបៀនដោយកាយទុច្ចរិតវិច័យទុច្ចរិតនិងមនោទុច្ចរិតជាដើមព្រោះអាស្រ័យអ្វីព្រោះអាស្រ័យតែយើងខ្វះនៅដែលជះនឹងឯងហើយការបៀតបៀនរបស់អមនុស្សរមែងញោមញីយើងឲ្យជាមនុស្សត្រុតត្រោមទៅដោយរោគជាមនុស្សដែលបរបោដោយអបសេរីគឺជាបុគ្គលមិនមានសេរីសួស្តីជាបុគ្គលដែលអមនុស្សបៀតបៀនដែលងាយអមនុស្សនោះសម្ដៅទៅលើសត្វទាំងឡាយបៀតបៀនយើងផងអមនុស្សមានពពួកយក្សទេវតានាគទាំងឡាយបៀតបៀនយើងផងព្រោះអាស្រ័យអ្វីព្រោះអាស្រ័យតែយើងខ្វះនៅដែលជះនឹងឯងអញ្ចឹងទៅឲ្យលោកទាំងឡាយបានធ្វើបុណ្យនេះឈ្មោះថាលោកទាំងឡាយបានសន្សំនៅដែលជះរៀងខ្លួនហើយដែលជះនេះសោតទៀតមិនមែនគ្រាន់តែយើងកសាងពុទ្ធបដិមានេះឈ្មោះថាយើងគ្រប់គ្រាន់ហើយទេយើងគប្បីធ្វើសក្តិគោរពផងកាលណាយើងកសាងនៅពុទ្ធបដិមាហើយយើងគប្បីធ្វើសក្តិគោរពផងអញ្ចឹងបាននៅក្នុងពាក្យថាបុគ្គលដែលមានសក្តិអោនកាយថ្វាយបង្គំដល់ប្រតនៈត្រៃជាប្រក្តីដែលបុគ្គលដែលមានសក្តិគោរពកោតក្រែងដល់បុគ្គលដែលជាអ្នកមានសក្តិចម្រើនដោយគុណមានសេចក្តីគុណជាដើមឬចម្រើនដោយវ័យគឺចាស់ព្រឹទ្ធាចារ្យនេះរមែងចម្រើនដល់អាយុវណ្ណៈសុខៈពលៈពោទាំងឡាយ4នឹងរមែងចម្រើនដល់យើងអញ្ចឹងយើងទាំងឡាយសឹកតែជាមនុស្សខ្វះពោបើយើងជាមនុស្សបរិបូរដោយពោទាំងឡាយ4ប្រការនេះយើងទាំងឡាយរមែងមិនសោកសៅដល់ថ្នាក់នេះទេយើងខ្វះនៅសេចក្តីសុខសេចក្តីសុខនោះកើតឡើងពីអ្វីដីសុខកើតឡើងពីរោគបៀតបៀនផងពីជរាបៀតបៀនផងអំពីវិបាករបស់វេទនាផ្សេងផ្សេងបៀតបៀនផងធ្វើឲ្យយើងខ្វះនៅសេចក្តីសុខអាការដែលយើងខ្វះនៅសេចក្តីសុខនេះហើយដែលធ្វើឲ្យយើងស្វះស្វែងរកនៅសេចក្តីសុខរហូតធ្វើឲ្យយើងបាត់បង់នៅសតិបញ្ញាទៅរកនៅសេចក្តីសុខដែលឆ្ងាយពីខ្លួនហើយភ្លេចមើលការសន្សំរបស់ខ្លួនលោកទាំងឡាយតាមពិតទៅលោកទាំងឡាយគប្បីធ្វើសេចក្តីគោរពកោតក្រែងចំពោះពុទ្ធគុណធម្មគុណសង្ឃគុណឲ្យរឿយរឿយធ្វើសេចក្តីគោរពកោតក្រែងចំពោះមាតាបិតាចាស់ព្រឹទ្ធាចារ្យជាពិសេសអ្នកមានសិលឲ្យរឿយរឿយកាលណាលោកមានសេចក្តីគោរពកោតក្រែងយ៉ាងនេះលោកទាំងឡាយរមែងទទួលបានពរអំពីលោកទាំងនោះ
លោកទាំងឡាយរមែងបានទទួលពរអំពីលោកទាំងនោះផងលោកទាំងឡាយរមែងបានទទួលពរអំពីទេវតាទាំងឡាយផងកណាមីដើមអត់បាក់អ្នកអញ្ចឹងទេម្ដាយឪពុកនោះចង់ណាស់ចង់ឲ្យទៅរៀននៅស្រុកបារាំងហើយកូនតែឆ្ងល់កូនតែឆ្ងល់មានឧបនិស្ស័យក្នុងសាសនាផងឆ្ងល់ផងឆ្ងល់ទី1ជំនឿរបស់ខ្មែរយើងនឹងតែប្រកបផោផោដើម្បីអីចង់ដឹងអញ្ចឹងណាក៏នឹកឃើញថាមានតែប្រថុយហើយហើយបើមិនប្រថុយតែសួរអ្នកណាក៏មិនចម្លាយប្រកបដែរណាលោកបានតែបោះបានមកអាសាបានគុំលាប្រឧបជាស្ដាប់វានៅមើលនោះប្រឧបជាស្មើពលាមពកូធម្មរិទ្ធវុទ្ធេចាធម្មសរោនឹងថ្វាយគុំលោកលាទៅហើយខ្ញុំកណ្ដាសុំតែនេះតែនោះតែលោកក៏អញ្ញមញ្ញមទៅទេក៏មិនទេមិនក៏មិនគាត់តែញឹមសំគាល់ថាតាញឹមនឹងហើយក៏សុំថយទៅហើយពីតូចមកខ្លាចខ្មោចដូចតែគ្នាហ្នឹងដែលឃើញខ្មោចនឹងទៅខ្លាចខ្មោចបានទៅដល់ជើងភ្នំនឹងបាត់ជើងថ្វាយអង្គមព្រៃនឹងតែថាកុំថាឡើយសំបីតែជីវិតដែលហើយទៅសំបីរូបមន្តស័យបើដាច់ចេញពីកាយខ្ញុំកាលណាសូមឲ្យរូបនឹងជាពិតតបោជាហើយខ្ញុំកណាខ្ញុំអត់ស្ផាត់យកអ្នកក្រោយធ្វើជាត្រីមុខទេខ្ញុំកណាខ្ញុំសូមយកអ្នកមុនជាត្រីមុខហើយខ្ញុំកណាខ្ញុំអង្គុយពីទីនេះទៅរលឹកទៅក្រោយវិញថាសម័យសតវត្សទី11 12ដូនតាខ្ញុំកណាខ្ញុំគាត់មានទាំងពុទ្ធសាសនាបែបវិជ្ជរញ្ញាផងគាត់មានទាំងព្រហ្មញ្ញសាសនាផងគាត់មានទាំងជំនឿព្រលឹងដូនតាផងប្រទេសគាត់ប្រទេសយើងហ្នឹងរងរឿងដោយចម្លាក់ខ្សាតវិសាលភាពទឹកដីធំទលាយពជាពលរដ្ឋរស់នៅសុខដុមរមណីយកម្មផ្នែកជំនឿនិងសាសនាបន្សល់ទុកឲ្យបាននៅចម្លាក់ក្បូរក្បាច់ដ៏អវិចិត្រវប្បធម៌ប្រពៃណីអសរសាស្ត្រទំលៀងទម្លាប់បន្សល់ឲ្យបាននៅលបែងលបាប់ចម្រៀងមហោរីភ្លេងក្បាច់គុណច្រើនសម្បូរបែបទុកមកឲ្យយើងឲ្យបើគាត់គោរពកាលនោះវាខុសតើយើងក្រត់មកជាងគាត់ឬគាត់ខាងហ្នឹងក្រត់មកជាងយើងបើគាត់ខាងហ្នឹងក្រត់ដើរជាងយើងអាមិនយើងថាគាត់ខុសយើងគិតទៅទៅណាអស់លោកអ្នកដែលប្រមាថអស់លោកអ្នកដែលផ្ចាញ់ព្រះអង្គច័ន្ទមณีហ្នឹងគឺប្រយ័ត្នខ្លួនពីព្រោះព្រះអង្គមិនមែនជាបុគ្គលធម្មតាដូចយើងរាល់គ្នាគិតទេបាទព្រះអង្គគឺជាបុគ្គលដែលមានគេហៅថាព្រះអិនតាមថែសកៈទេវរាជនៃស្ដេចទេវតាតាមថែរក្សាបាទបាទអញ្ចឹងបើទោះចឹងអ្នកថាហ្នឹងមិនរោផោះតាងមើលមួយណាដែលឆ្លើយថាលោកបោករោផោះតាងអ្នកដែលមកថាអូនេះលោកបោកខ្ញុំអស់ប៉ណ្ណេះប៉ណ្ណេះរោផោះតាងឲ្យឃើញកន្លែងហ្នឹងត្រូវរោផោះតាងបានហើយធ្វើមិនដែរចារោផោះតាងឲ្យឃើញមើលកន្លែងណាបោកតារោមិនឃើញចុះឥឡូវអ្នកថាហ្នឹងហ៊ានធានបកលខ្លួនចូលគុកដែរអត់ដែលហ៊ានថាលោកហ្នឹងយើងនិយាយចេះទៅបោកលោកកន្លែងណា
ួកអ្នកមកចង់មកតែខ្លួនឯងហ្នឹងហើយរឿងកសាំងខ្ញុំមកលើកមុនខ្ញុំជូនបានតែ 100,000 ហ្នឹងលោកគ្មានមើលុយទេដែលខ្ញុំហែដែលគេហែព្រះអង្គមក3អង្គហ្នឹងខ្ញុំមកជាមួយអ្នកហែហ្នឹងមិនមែនខ្ញុំទេណាខ្ញុំអង្គុយលើឡានហ្នឹងខ្ញុំឲ្យពួរទៅគេចូលបានមួយលានមួយលានហើយអ្នកម្ចាស់ហែហ្នឹង3លានទៀតវា4លានប្រាក់ខ្ញុំថែមពីលើ 100,000 ទៀតវា3 4លានជាងហ្នឹងលោកយកតែតពុច្រត់ហើយដើរនិមន្តទៅវឹងມັນមើលលុយនឹងតិចហ្នឹងលុយហ្នឹងមានគណៈកម្មការគេយកកសាងទៅហ្នឹងហើយយើងជ្រះថ្លាយើងចង់ឲ្យនេះកន្លែងនេះរីចម្រើនខ្លួនយើងតើយើងឲ្យរបស់ហ្នឹងមិនធ្វើសម្រាប់លោកយើងតាប៉ិនយើងតាពេលលោកមិននៅក៏ជារបស់ទ្របខ្មែរយើងមែនណាបាទបាទណាសាធារណៈគេថាបើព្រះអង្គមានបារមីមែនមិនក៏មិនឲ្យបក់ការពារព្រៃឈើកុំឲ្យគេកាប់កុំឲ្យយេចាហ្នឹងរឿងប្រទេសជាតិតើលោកមិនរឿងចូលនយោបាយចឹងកំទៀងបាបលោកអើយលោកលោកមិនមែនពាក់ព័ន្ធរឿងនយោបាយទេបើឲ្យយួនចេញពីស្រុកទៅទៅបើឲ្យការពារគេដើរចោតលោកអញ្ចឹងលោកខ្លួនមួយលោកទៅធ្វើឲ្យបានសពគ្រប់ខ្ញុំស្មាតោខ្ញុំនោមតោះដល់ពេលខ្ញុំហូបតែខ្ញុំបាត់នោមតោះណាខ្ញុំបាត់អូនកាលមុនខ្ញុំនោមពេលល្ងាចឡើងខ្ញុំចុកប៉ិតឬក៏យ៉ាងណាប៉ិតអូនប៉ិតខ្ញុំនោមចុកដល់ពេលឡើងខ្ញុំបាត់ហើយហើយណាមួយក៏មិនថាតាំងចិត្តមករឿងតារឿងហ្នឹងទេខ្ញុំចង់ស្ដាប់លោកទេស្មាផ្ទាល់ចង់ឃើញព្រះតោះលោកនោះតែហែព្រះអង្គមកលោកបក់ឲ្យទុកបាត់ចឹងនិយាយថានោមអត់ទាន់បានឃើញបាក់ហ្នឹងតាំងពីកណើតកូនបៅនោះណាអូនតាំងពីអាយុ20តាំងពីកណើតកូនបៅឥឡូវនេះអាយុ24កូនបៅញ៉ាំ24ហ្នឹងហា